Hello everyone, welcome back to Easy English with Pada Phy. And today we're going to learn about how to ask about someone's job, how to tell someone about your job, and also some English words about jobs. សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Easy English with Pada Phy ហើយថ្ងៃនេះដែរយើងនឹងរៀនអំពីរបៀបសួរនរណាម្នាក់ពីការងាររបស់ពួកគេរបៀបប្រាប់នរណាម្នាក់ពីការងាររបស់អ្នកក៏ដូចជាពាក្យខ្លះៗទាក់ទងនឹងការងារតើយើងចាប់ផ្ដើម How to ask someone about their job របៀបសួរនរណាម្នាក់ពីការងាររបស់ពួកគេប្រយោគទាំង7ខាងក្រោមនេះគឺជាប្រយោគដែលយើងអាចប្រើប្រាស់ដើម្បីសួរនរណាម្នាក់ថាពួកគេធ្វើការងារអ្វីដើម្បីចិញ្ចឹមជីវិត 1. What is your job? What is your job? What is your job? 2. What do you do? What do you do? What do you do? 3. What do you do for a living? What do you do for a living? What do you do for a living? 4. What line of work are you in? What line of work are you in? What line of work are you in? 5. What is your profession? What is your profession? What is your profession? 6. What is your occupation? What is your occupation? What is your occupation? 7. What kind of job do you do? What kind of job do you do? What kind of job do you do? តោះឥឡូវនេះយើងរៀនពីរបៀបឆ្លើយតបទៅកាន់សំណួរទាំងនោះវិញ How to tell someone about your job របៀបប្រាប់នរណាម្នាក់អំពីការងាររបស់អ្នករបៀបឆ្លើយប្រាប់នរណាម្នាក់ថាយើងធ្វើការអីគេជាភាសាអង់គ្លេសដើម្បីជៀសវាងការបង្កើតកំហុសវេយ្យាករណ៍មានដូចជាការប្រើទម្រង់ I am a បូកជាមួយនឹងការងាររបស់យើងឬក៏ I work as a បូកជាមួយនឹងការងាររបស់យើងនិងការប្រើប្រាស់ I បូកជាមួយនឹងកិរិយាសព្ទដែលរៀបរាប់ពីសកម្មភាពការងាររបស់យើងតើយើងចាប់ផ្ដើមជាមួយនឹង I am a បូកជាមួយនឹង job បើសិនជាអ្នកទាំងអស់គ្នាជាគ្រូបង្រៀនអង់គ្លេសម្នាក់អ្នកទាំងអស់គ្នាអាចនិយាយថា I am an English teacher I am an English teacher ដែលមានន័យថាខ្ញុំជាគ្រូបង្រៀនអង់គ្លេសម្នាក់ I am a doctor I am a doctor មានន័យថាខ្ញុំជាគ្រូពេទ្យម្នាក់ I am a nurse I am a nurse មានន័យថាខ្ញុំគឺជាគិលានុបដ្ឋាយិកាម្នាក់ I am an online seller I am an online seller មានន័យថាខ្ញុំគឺជាអ្នកលក់អនឡាញម្នាក់ប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នានៅជាសិស្សសាលានៅឡើយហើយមិនទាន់មានការងារអ្នកទាំងអស់គ្នាអាចនិយាយថា I am still a student I don't have a job yet I am still a student I don't have a job yet មានន័យថាខ្ញុំនៅជាសិស្សនៅឡើយទេខ្ញុំមិនទាន់មានការងារធ្វើទេរបៀបទី2យើងអាចប្រើទម្រង់ I work as a រួចបូកជាមួយការងាររបស់យើងដោយវាមានន័យស្រដៀងនឹង I am a បូកជាមួយនឹងការងាររបស់យើងឧទាហរណ៍ I work as a teacher I work as a teacher I work as a teacher មានន័យថាខ្ញុំធ្វើការជាគ្រូបង្រៀនម្នាក់ I work as a doctor I work as a doctor មានន័យថាខ្ញុំធ្វើការជាគ្រូពេទ្យម្នាក់ I work as a nurse I work as a nurse មានន័យថាខ្ញុំធ្វើការជាគិលានុបដ្ឋាយិកាម្នាក់ I work as an online seller I work as an online seller មានន័យថាខ្ញុំធ្វើការជាអ្នកលក់អនឡាញម្នាក់
ឥឡូវនេះយើងឈានមកដល់ទម្រង់ទី3ដែលយើងអាចប្រើប្រាស់ដើម្បីប្រាប់នរណាម្នាក់ថាយើងធ្វើការងារអីគេទម្រង់នោះគឺ subject បូកជាមួយនឹងសកម្មភាពដែលរៀបរាប់ពីការងាររបស់យើងឧទាហរណ៍បើសិនជាខ្ញុំគឺជាគ្រូបង្រៀនអង់គ្លេសម្នាក់មានន័យថាខ្ញុំបង្ហាត់អង់គ្លេសទៅកាន់មនុស្សគ្រប់គ្នាមែនទេដូច្នេះបើសិនជាយើងមិនចង់និយាយថា I am an English teacher យើងអាចនិយាយថា I teach people English I teach people English ខ្ញុំមករៀនភាសាអង់គ្លេសគេឬក៏ខ្ញុំមករៀនភាសាអង់គ្លេសទៅកាន់មនុស្សហើយបើសិនជាអ្នកទាំងអស់គ្នាមិនចង់និយាយថា I am a doctor អ្នកទាំងអស់គ្នាអាចនិយាយថា I diagnose patients' medical problems and I also treat their illness or injury. I diagnose patients' medical problems and I also treat their illness or injury. មានន័យថាខ្ញុំធ្វើរោគវិនិច្ឆ័យបញ្ហាសុខភាពរបស់អ្នកជំងឺហើយខ្ញុំក៏ព្យាបាលជំងឺឬក៏របួសរបស់ពួកគេផងដែរឧទាហរណ៍មួយទៀតបើសិនជាអ្នកទាំងអស់គ្នាគឺជាគិលានុបដ្ឋាយិកាម្នាក់នោះអ្នកទាំងអស់គ្នាអាចនិយាយថា I take care of patients and provide advice and emotional support to them. I take care of patients and provide advice and emotional support to them. មានន័យថាខ្ញុំមើលថែអ្នកជំងឺនិងផ្ដល់ដំបូន្មាននិងការគាំទ្រផ្លូវចិត្តដល់ពួកគេឧទាហរណ៍មួយទៀតបើសិនជាអ្នកទាំងអស់គ្នាគឺជាអ្នកលក់អនឡាញម្នាក់អ្នកទាំងអស់គ្នាអាចនិយាយប្រាប់គេថា I sell clothes online for a living. I sell clothes online for a living. មានន័យថាខ្ញុំលក់សម្លៀកបំពាក់អនឡាញដើម្បីចិញ្ចឹមជីវិតឧទាហរណ៍ចុងក្រោយបើសិនជាអ្នកទាំងអស់គ្នាកំពុងសិក្សានៅឡើយហើយមិនទាន់មានការងារអ្នកទាំងអស់គ្នាអាចនិយាយប្រាប់គេថា I am still in school. I don't work yet. I am still in school. I don't work yet. មានន័យថាខ្ញុំនៅរៀននៅឡើយខ្ញុំមិនទាន់ធ្វើការនោះទេតោះយើងរៀនពីមុខរបរចំនួន25ជាភាសាអង់គ្លេស Employer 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 មានន័យថានិយោជកឬក៏អ្នកជួល Employee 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 មានន័យថានិយោជកឬក៏អ្នកធ្វើការឲ្យគេ Delivery man Delivery man Delivery man មានន័យថាអ្នកដឹកជញ្ជូនភេទប្រុស Delivery woman Delivery woman Delivery woman មានន័យថាអ្នកដឹកជញ្ជូនភេទស្រី Secretary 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 មានន័យថាលេខាធិការ Actor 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 មានន័យថាតារាសម្ដែងភេទប្រុស Actress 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 មានន័យថាតារាសម្ដែងភេទស្រី Comedian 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 មានន័យថាតារាកំប្លែង Writer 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 មានន័យថាអ្នកនិពន្ធ Composer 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 មានន័យថាអ្នកតាក់តែងភ្លេងឬក៏អ្នកនិពន្ធភ្លេង Playwright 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 មានន័យថាអ្នកនិពន្ធរឿងល្ខោន Novelist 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 មានន័យថាអ្នកនិពន្ធប្រលោមលោក Singer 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 មានន័យថាតារាចម្រៀង Dancer Dancer ឬក៏យើងអានបានមួយរបៀបទៀត Dancer Dancer
មានន័យថាអ្នករាំ photographer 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 មានន័យថាអ្នកថតរូប model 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 មានន័យថាតារាបង្ហាញម៉ូដ customs officer customs officer customs officer មានន័យថាមន្ត្រីគយ painter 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 មានន័យថាវិចិត្រករឬក៏ជាងគំនូរ architect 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 មានន័យថាស្ថាបត្យករ engineer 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 មានន័យថាវិស្វករ mason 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 មានន័យថាជាងកំបោរ builder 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 មានន័យថាអ្នកសាងសង់ politician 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 មានន័យថាអ្នកនយោបាយ soldier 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 មានន័យថាទាហាន judge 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 មានន័យថាចៅក្រម lawyer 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 មានន័យថាមេធាវី counselor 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 មានន័យថាទីប្រឹក្សាឬក៏អ្នកផ្ដល់សំណើឬគំនិតណែនាំ